ដល់ប៉ុណ្ណេះងាប់កែថ្ងៃនេះចូលព្រៃចេញមករកខ្មុំទៀតហើយអ្នកអរគ្នាហើយឲ្យតែបានចូលព្រៃដឹងថានៅមិនសុកមកអ្នកអរគ្នាដឹងតែចូលរកដឹងតែថតដឹងតែអីចឹងណាហើយនេះវិញគឺតកងស្រាតកងខ្លាំងខ្លាំងទេអ្នកអរគ្នាហើយខាងនេះវិញគឺតកងស្រាសបាទគឺដើរមួយថ្ងៃហ្នឹងគឺស្វឹងដើរដេកដើរដេកអ្នកអរគ្នាហើយបាទហើយនោះបាទតកងធ្វើភ្លើងកប់បាទជំនាញទាំងពីរបាទឡើងក៏ជំនាញធ្វើភ្លើងកប់ក៏ជំនាញដែរមើលនេះបាទបងអូនហើយបាទភ្លើងហុយចុកមែនតើអ្នកអរគ្នាបាទគឺធានាសុវត្ថិភាពអស្ចារ្យណាបាទហើយខ្ញុំក៏សូមសរសើរបាទតកងឡើងមែនតើអ្នកអរគ្នាហើយបាទគាត់ក្មេងទេបាទប៉ុន្តែទឹកដៃវិញគឺថាអេមែនតើអ្នកអរគ្នាបាទដើមនឹងខ្ពស់ប្រហែលជា20ម៉ែត្រជាងបងអូនគឺអត់មានម៉ែត្រទេម៉ែត្រនៅកន្លែងដែលខ្មុំតំទេខ្មុំនៅធ្វើស្បុកទេចាណាគឺគាត់ឡើងអបយកតែម្ដងចឹងម្ដងអ្នកអរគ្នាប៉ុន្តែបាទគឺគាត់សម្រាប់បាទគាត់សម្រាប់តែអបអញ្ចឹងបាទអ្នកអរគ្នាខ្ញុំសូមសរសើរទឹកដៃគាត់មែនតើអ្នកអរគ្នាដូចដែលខ្ញុំនិយាយមិញហ្នឹងបាទគឺពិតជាខ្លាំងមែនតើអ្នកអរគ្នាបាទហើយចំពោះបងប្អូនដែលមើលគឺកាត់មិនដែរបាទខ្លាំងអត់ប៉ុណ្ណឹងអ្នកអរគ្នាបាទសម្រាប់ខ្ញុំគឺពិតជាខ្លាំងតែព្រោះខ្ញុំជាមនុស្សដែលអត់ចេះឡើងឈើចឹងណាបងប្អូនបាទបើនៅធំនៅស្រុកស្រែនៅអីមែនប៉ុន្តែការឡើងឈើឡើងអីហ្នឹងគឺខ្ញុំឲ្យ0ហើយអ្នកអរគ្នាបាទសម្រាប់ខ្លួនខ្ញុំចឹងណាបាទហើយថារកខ្មុំរកអីចឹងបានតែតាមគេតាមឯងទេអ្នកអរគ្នាបាទអ្វីក៏ខ្ញុំអត់ចេះធ្វើបាទឡើងខ្មុំក៏ខ្ញុំអត់ចេះបាទធ្វើភ្លើងកប់ក៏ខ្ញុំអត់ចេះបានទៅតាមគេចឹងណាហើយនេះបាទតកងរបស់យើងបាទរយកខ្មុំចិត្តរួចរាល់ចឹងណាបងប្អូនហើយការយកខ្មុំរបស់ពួកខ្ញុំនឹងដែរគឺពួកខ្ញុំអត់យកកូនវាទេបាទគឺតុកកូនវានៅកន្លែងបដែលបាទតុកវានៅលើចុងឈើចឹងណាដើម្បីឲ្យវាបង្កើតកូនវាឲ្យរស់បានច្រើនទៀតអញ្ចឹងណាបងប្អូនបើសិនជាយើងយកកូនទៅវាអាចនឹងផុតពូជអញ្ចឹងណាបងប្អូនបាទអញ្ចឹងគឺយើងតុកដើម្បីឲ្យវាមានជីវិតដើម្បីឲ្យវាបន្តពូជបន្តទៀតឲ្យមានកាន់តែច្រើនកុំឲ្យផុតពូជអញ្ចឹងណាបងប្អូនបាទហើយចំពោះតកងយើងមិញឥឡូវគឺថាចោះដល់ដីហើយអ្នកអស់គ្នាហើយបាទហើយជើងនឹងដែរគឺពួកខ្ញុំពិតជាស្ដាយខ្លាំងមែនតើអ្នកអស់គ្នាហើយបាទគឺឡើងអត់បានទៅទេអ្នកអស់គ្នាដោយសារតែខាងនឹងខ្ញុំអត់ដឹងថាមិនដែរអ្នកអស់គ្នាគឺសិតសឹងតែគ្រប់សបុកខ្ញុំគឺអត់មានទឹកអញ្ចឹងបាទហើយនេះខ្ពស់មែនតើអ្នកអស់គ្នាហើយគឺបានតែតិចទេប្រហែលជាដល់កន្លះលីត្រផងអ្នកអស់គ្នាបាទខ្ញុំនិយាយនេះគឺនិយាយពិតមែនបាទអត់ពុតអត់កុហកទេអ្នកអស់គ្នាអាចមើលទៅតាមដែលខ្ញុំថតចឹងណាបាទក្បាលធំប៉ុណ្ណឹងបាទបានកន្លះលីត្រទេបងអូនហើយបាទគឺអាហ្នឹងគឺតូចមែនតើអ្នកអស់គ្នាហើយវីដេអូរបស់ពួកខ្ញុំហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបាយបាយជម្រាបលា។